อุ้ยนิงยาอะเราเรียงสะอาดมาเลยบ้านไอ้ปราวปรับติ๊กมื้อจังบ้านเรียงสะอาดได้จังน้ามันจังเหรอចក្រែងថាថត់ដូចជ្រុកដីស្លាញ់ហីប្តីស្លាញ់ស្អីថត់ដូចជ្រុកស្អីណែតែយើងថត់ហើយគេមិនស្លាញ់យើងទេណូគេទៅមើលស្រីផ្សេងអញ្ចឹងញ៉ាំដំណាប់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូស៊ីងហួរនេះដំណាប់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូស៊ីងហួរញ៉ាំស្រោញ៉ាំស្រោហេគេប្រើម៉េចញ៉ាំប្រឹកមួយល្ងាចមួយមុនដែរហេមកកញ្ចប់ធំនឹងមានម៉ានមួយកញ្ចប់ធំមាន30កញ្ចប់តូចហេសុំមើលកញ្ចប់ក្នុងតិចមើលសាក់មួយសិនស្រួលញ៉ាំនឹងហើយឆ្ងាញ់ទៀតចង់បានរៀងស្អាតញ៉ាំស្រោញ៉ាំស្រោប្រាដំណាប់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូសេងហួរខ្ញុំនឹងប្រើខ្ញុំមិនទុកឲ្យដូចជ្រុងចេះទេតើកាលណាយើងរៀងស្អាតស្លៀកអីក៏ស្អាតខលមកមិនដែរអស់ខ្លាំងក្បាលពោះលីងចង់បានរៀងស្អាតមិនប៉ះពាល់សុខភាពញ៉ាំដំណាក់សម្រាប់រៀងនេះបើដល់ខ្លួនឯងធាត់កុំទុកខ្លួនឯងឲ្យដូចមេជ្រូកខលកំងមកណែលោកអ្នកអាចតាក់ទងរកដំណាប់ផ្លែផ្លាំនេះបានតាមរយៈផេកលោកគ្រូអសតបរានស៊ូសេងហួរឬតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះអូថ្មិចបើថ្មិចបើពួកយើងកំងស្ទើងអស់រលីងដល់ពេលប្តីល្មមអូយមិនដូចជាយកប្តីស៊ីទេមើលស្បាយយកឲ្យខ្មៅដូចក្របីជាតិនេះហាឆាចាទៅឯងស្អាតជាងយកប្រមាណមួយមុខក៏ដូចព្រៀកតោងខៀវជាតិនេះដឹងតែឡើងមែនហើយអូយបើឈឺម្លឹងម្លឹងដឹងការឡើងមែនណានេះការពីកំមស្អាតនោះស្អាតដល់ពេលឈឺទៅនៅសាកែទាំងអស់និយាយពីសម្រស់វិញក៏ចាស់នោះក៏ចាស់បើឯងវិញណាឈ្លងជ្រុះសក់ឯនេះហើយដើរទៅណាមកណាគេហៅតែយីងោលទេអ្នកផានមែនណាចាហេអ្នកចំបៃមែនណាចាហើយចុះនេះអ្នកយាយមែនណាចាហើយក្មួយមករោពីណាគេអស្ចារ្យញ៉ាំម៉េចហាអ្នកម៉ៅចាញ៉ាំអ្នកម៉ៅអូយអ្នកម៉ៅអូយមិនដឹងអូយមកពីសំខាន់គឺញ៉ាំមកគឺញ៉ាំអូយជិះអាយនេះមែនតែកំកំមែនជិះសួរចាប់មួយអូយអ្នកគេទៀតបាយគ្នាជាង10ឆ្នាំសោះហើយមានកូនដល់ទៅ2បាយនិយាយពីសម្រស់ហ្នឹងណានៅក្មេងដដែលនេះបាយគ្នាយូរអ្នកទាំងបីសុខសប្បាយអត់ហើយមានគ្រួសារនៅហើយអាណាប្តីអាណាកូនអូយកូនស្អីប្តីស្អីហើយមិនក៏មិនមើលមុខនេះចាំតែថ្ងៃឡើងលើមេហ្នឹងហើយពួកឯងទាំងបីអ្នកនេះកាត់អីអូពួកខ្ញុំកាត់រកស្ត្រីដើមរៃដាក់អីក៏មិនចូលដែរហើយអីក៏សម្រាប់ឯងក្មេងស្អាតហើយសាច់ចាំម្លេះឯងប្រើអីប្រាប់គ្នាផងអូគឺខ្ញុំប្រើសត្វបុរាណម៉េងហេ100កុនរបស់ក្រុមហ៊ុនស៊ូសេងហូនេះហាអសត្វបុរាណម៉េងហេ100កុនចាពូកែណាសំពីរិឈើធម្មជាតិសត្វ 100% អូយហើយព្យាបាលអីបានខ្លះហើយឯព្យាបាលជំងឺពួកយើងទាំងបីបានអត់បានចាំស្ដាប់ណាអសត្វបុរាណម៉េងហេ100កុនព្យាបាលជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺទឹកនោមផ្អែមលើសឈាមជំងឺមហារីកគ្រប់ប្រភេទរោគស្ត្រីទូទៅដំគី
ឈឺចាប់ពេលមកដល់នៅសម្រាប់អ្នកចង់បានកូនខ្សែផ្លែផេតជំងឺក្រពះពោះវៀនរ៉ាំរ៉ៃឬដងបាក់តលីមួកជាសណ្ឋានដៃសណ្ឋានជើងជាពិសេសត្រូវហើយសាច់ចាំសាកដូចម៉ែខ្ញុំចង់ពូកែណាចាំបើពួកខ្ញុំចង់បានបើចង់បានឱសថបារាណម៉េងហៃ100កូនរបស់ក្រុមហ៊ុនស៊ូសេងហួរសូមតេតងតាមលេខទូរស័ព្ទនេះឬក៏ឆាតកានពេកលោកគ្រូអសត់បារាណស៊ូសេងហួរលោកអសត់បារាណនិងអាហារបំពន់គ្រប់ប្រភេទណាស់ណាខ្ញុំឲ្យពួកឯងម្នាក់មួយអូយនេះជាកដោដល់ល្អសម្រាប់ពួកយើងហើយមិត្តភ័ក្តិអសត់បារាណមេហេ100កូនខ្ញុំជឿជាក់តើតោះពីញ៉ាំរងហូបតោះតោះតោះនិយាយអញ្ចឹងអ្នកបើកមកជាមួយទេអីអូលោកពុកខ្ញុំក៏ទៅធ្វើជំនួយអូស្អាតនោះស្អាតតិចទៀតពួកយើងស្អាតដែរហើយតែយើងស្អាតរូបប្តីត្មងតាំងពីយើងប្រើអសបរានមេងហេង100គុណរបស់ក្រុមហ៊ុនស៊ូសេងហួរមករស់ស្ត្រីរ៉ាំរ៉ៃយើងទាំង3បាត់អស់លលិញហើយសាច់ឈាមយើងភ្លឺថ្លាក្មេងជាងវ័យហើយកម្លាំងខ្លាំងដូចក្របីដល់ពេលដែលយើងត្រូវរស់ប្តីល្មមពូចាពួកខ្ញុំឯងមិនអាយលឺតែគាត់ឈឺអីគាត់ស្លាប់មកជាហៀងខ្លួនពូខ្ញុំអស់សង្ឃឹមហើយកុំអស់សង្ឃឹមក្មួយមកខ្ញុំមើលគាត់យូរហើយដាក់ឯងត្រូវសោះខ្ញុំតរំរេះឲ្យពូនេះក្មួយសាឲ្យគាត់ប្រើអសត់បារាណរេងហេងអ្នកឯងទេជំងឺស្លាប់មកជាហៀងខ្លួននេះអសត់បារាណរេងហេងព្យាបាលជាមែនទេពូជាមែនណាក្មួយគេជាច្រើនហើយអាចជំងឺស្លាប់មកជាហៀងខ្លួនហ្នឹងហ៎មិនត្រឹមតែប៉ុណ្ណោះក្មួយវាអាចព្យាបាលជំងឺទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃសន្លាក់ជើងអ្នកខ្សោយផ្លូវភេទគ្មានកូនអីណាអស់នៅពូមានទៀតក្មួយអសត់បុរាណមេងហេងញ៉ាំទៅអាយុវែងគ្មានជាងវ័យការពារជំងឺកាចសាហាវរ៉ាំរ៉ៃដូចជាជំងឺមហារីកដុំគីសនិងធ្លាក់សអូជាពិសេសចូលទៅព្យាបាលប្រព័ន្ធការពាររាងកាយឲ្យមានសមត្ថភាពសម្លាប់មេរោគដោយខ្លួនឯងពូមិនមានប៉ោះខ្មៅប៉ោះក្រហមអញ្ចឹងដល់គម្របប៉ោះក្រហមនេះឯកទេសព្យាបាលជំងឺស្លាប់មួយជំហៀងខ្លួនដល់គម្របប៉ោះខ្មៅនេះជំនួយដល់ផ្លូវភេទទាំងបរិសុទ្ធនិងស្ត្រីអាចជួយឲ្យមានកូនបានណាពូបើខ្ញុំចង់បានធ្វើម៉េចបើចង់បានអសត់បរានមេងហេងតាក់ទងតាមលេខទូរស័ព្ទនេះអ្នកស្លាប់មួយជំហៀងខ្លួនកុំតតអស់សង្ឃឹមខលមកមកពុកសាប្រើអសត់បរានមេងហេងនេះមើលគេលោជាប្រើទៅក្មួយគេជាច្រើនហើយអាចជំងឺស្លាប់ជំហៀងខ្លួនហ្នឹងហ៎លោកគ្រូសួរសិញហួរបកែណាមកពុកអាពោះខ្មៅនេះទុកឲ្យពូពូខ្សោយប្រពន្ធរស់រឿងរហូតពោបច្ចៈបើប្រើទាំងពីរមុខចូលគ្នារត់តែបកែណាក្មួយយកនេះទៅប្រើមួយទៀតហើយចាំពូទិញថ្មីអរគុណពូពុកពុកពុកជិះពីជំងឺស្លាប់ជាហៀងខ្លួនហើយមែនទេពុកដើរបានទេកូនអូយខ្ញុំសប្បាយចិត្តណាស់ពុកអរគុណហើយអសបរានមេងហេងដែលធ្វើឲ្យពុកខ្ញុំជិះពីជំងឺស្លាប់ជាហៀងខ្លួនពុកខ្ញុំសប្បាយចិត្តណាស់ពុកឯងម៉េចខ្ញុំមានរឿងចឹងគេជាមួយឯងតិចមានតែឯងម៉ែវាខ្ញុំមកគិតលេងឯងចោលហើយឯងលោស្រោស្អែកវិញមិនវិញចਿੰញប្រទេសទៅតំពេញយូយូគ្មានបានតាស្លាប់ឈើរេរមឈួតមយូរ៉ាតកឈួតមើលវាធំធេងឈួតស្លៃហាដាច់ស្រែឈួតខ្ញុំតើយណាឯងចង់តើយណាក្រែងដេញខ្ញុំមិនតើយបើសហាប់ដូចមុននឹងមិញបាច់តើរេកុំភ្លេចបងបងអាករោគខ្មៅរបស់ក្រុមហ៊ុនមេងហេងនេះបកែហ្មង
េវាកម្មតិចមើលបោកគូកយកប្រហែលទី5ហូលីយកប្រហែលយ៉ា30បាញ់ម៉ាស៊ីនយកប្រហែល15រោប្រេងម៉ាស៊ីន25មកយកលាងឡានលាងឡាន20000លាងឡានបានលាងកឡានសោះទូនេះទូអានោះខ្ញុំចាស់មិញបើកលឿនណាស់ហ៎ណាស់យ៉ាងអាចដំណោះផ្លែឈើលោកគ្រូអសតបរាណលោកគ្រូសេងមូមានអត្ថប្រយោជន៍ជាច្រើនជួយការបត់ជើងសម្អាតកាក់ចំណល់ក្នុងព្រះពវីជួយចម្រោះដំណុនចម្រោះក្បាលគូឲ្យប៉ះពាល់សុខភាពឡើយជាប្រសើរសម្រាប់អ្នកទល់លមោអ្នកលើសជាតិស្គរយាតិកងុំតែមក៏អាចប្រើបានដែរមានប្រើមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងសម្រាប់អ្នកទល់លមោខ្លាំងអាចប្រើក្នុងមួយថ្ងៃពីរកញ្ចប់ក៏បានបងមានការរាក់រូបខ្ញុំកុំបារម្ភព្រោះវាជួយចម្អាតកាក់ចំណងជះពីអរគុណបងឯងបានណែនាំខ្ញុំមកជួបជាមួយគ្រូអសតបុរាណសុខសេងគ្រូណាគាត់បានឲ្យតំណាប់ហើយជួយនឹងសុខល្អល្អមកដល់ខ្ញុំគាត់នឹងបានដាក់ភ្លៀងលបងអូយពីភ្លឹបម៉ែអូននេះគ្មានបានទេណាភ្លឹបបានកូននេះមួយខ្លាំងលើខ្ញុំ10ដងបានបានបរិការសុខបរានហ្នឹងដងយកញ៉ាំទៅគង់មិនអត់មានទេអូនឯងខឹកកង្វល់នេះហ៎អូចង់មកជំនន់អូនឯងអត់មានដែរណាតែកូនហ្នឹងតែមានអាយុ7ជាងហ្នឹងឯង7ជាងហ្នឹងអូន7ជាង3ណាមួយឆ្នាំ1ពីរ៉ូនីណាផលប្រយោជន៍របស់វាក៏ដូចចំណាប់ផ្លែឈើដែរចាស់ក៏អាចប្រើបានក្មេងក៏អាចប្រើបានជាក៏អាចប្រើបានឈឺក៏អាចប្រើបានហើយអាចឲ្យរាងកាយជាបានខ្លួនឯងដល់ខ្លួនឯងនេះគឺជាសត្វបុរាណមេងហេងរបស់លោកគ្រូស៊ូសេងហ៊ូមានឯកទេសជំងឺឈឺឆ្លាប់មួយសម្ហៀងខ្លួនជំងឺទឹកនោមផ្អែមលើឈាមឈឺសរសៃសម្លាក់ដៃជើងក្រោយផ្លូវភេទជាពិសេសចូលទៅព្យាបាលប្រព័ន្ធការពាររាងកាយឲ្យមានសមត្ថភាពសម្រាប់មេរោគដោយខ្លួនឯងដំណាក់ដំណងតាមរយៈលេខទូរស័ព្ទ0883-2251 0953-257 086-257 095-326 086-327 097-4641ឬដំណាក់ដំណងតាមទំព័រ Facebook របស់លោកគ្រូស៊ូសេងហូវិញស្បែកក៏ស្អាតគុណនឹង5លោកអ្នកអាចតាក់ទងរករំដាប់ផ្លែផ្លាំនេះបានតាមរយៈផេកលោកគ្រូអសតបរានស៊ូសេងហួរឬតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះលោកគ្រូអសតបរានស៊ូសេងហួរមានលោកអាហារបំពន់និងអសតបរានគ្រប់ប្រភេទថ្នាំអសតបរាននេះជួយព្យាបាលជំងឺលើឈាមទឹកនោមផ្អែមខ្សែក្រលៀនស្លាប់មួយចំហៀងខ្លួននិងជំងឺផ្សេងផ្សេងទៀតម៉ាស៊ីនជាចាប់អារម្មណ៍សូមអ្នកដំណងលោកគ្រូស៊ូសេងហួរតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះរីតាមរយៈផេកលោកគ្រូអសតបរានស៊ូសេងហួរចូលទៅក្នុងប្រអប់សួយរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតចូលទៅក្នុងប្រអប់សួយរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត